ាទសូមអនុញ្ញាតគោរពនឹងជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីគោរពសូមស្វាគមន៍សាជាថ្មីមកកាន់កិច្ចសម្ភាសន៍របស់កម្មវិធី AVI Voice ហើយក្នុងសប្ដាហ៍នេះផងដែរយើងនឹងពិភាក្សាប្រធានបទថ្មីមួយដែលកំពុងតែមានការតាមដានយ៉ាងជក់ចិត្តពីសមាគមសហគមន៍អន្តរជាតិជុំវិញទៅនឹងការដកឯកភាពប្រធានាធិបតីរបស់លោក Joe Biden សម្រាប់ការបោះឆ្នោតអាណត្តិថ្មីរបស់លោកនៅក្នុងឆ្នាំ2024នេះហើយថ្ងៃនេះផងដែរយើងបានមានការអញ្ជើញចូលរួមបកស្រាយទៅលើប្រធានបទខាងលើដោយលោកបណ្ឌិតស៊ឿនសំដែលបច្ចុប្បន្នលោកបណ្ឌិតគឺជាអ្នកវិភាគគោលនយោបាយសាធារណៈបាទកុំឲ្យខាតពេលយូរលោកបណ្ឌិតសូមអនុញ្ញាតគោរពជំរាបសួរនិងសូមស្វាគមន៍សាជាថ្មីមកកាន់ AVI Voice បាទបាទសូមជម្រាបសួរសភារដ្ឋហើយសូមអរគុណដែលបានជើញខ្ញុំចូលរួមក្នុងកិច្ចពិភាក្សារបស់ AVI ជាថ្មីម្ដងទៀតបាទសូមអរគុណបាទអរគុណច្រើនលោកបណ្ឌិតចំពោះវត្តមាននៅក្នុងថ្ងៃនេះសារជាថ្មីម្ដងទៀតហើយកុំឲ្យខាតពេលយូរយើងចូលទៅកាន់កិច្ចពិភាក្សាយើងតែម្ដងជាបឋមលោកប្រធានាធិបតី Joe Biden បានដកខ្លួនចេញពីការប្រកួតប្រជែងនៅក្នុងនាមជាបេក្ខភាពប្រធានាធិបតីសម្រាប់អាណត្តិទី2របស់លោកកាលពីថ្ងៃអាទិត្យកន្លងទៅនេះហើយបន្ទាប់ពីមានការវែកញែកជាច្រើនពាក់ព័ន្ធទៅនឹងការសង្ស័យទៅលើបញ្ហាសុខភាពរបស់លោកក៏ដូចជាបន្ទាប់ពីការជជែកដេញដោលទល់មុខជាមួយនឹងលោក Donald Trump កាលពីដើមខែនេះដែលបង្កឲ្យមានការសង្ស័យបន្ថែមទៅលើកាយសម្បទារបស់លោកក្នុងការបន្តតំណែងសម្រាប់អាណត្តិ4ឆ្នាំបន្តទៅមុខទៀតហើយគួរទម្លឹកផងដែរថាការចេញសេចក្តីប្រកាសរបស់លោក Joe Biden គឺត្រូវធ្វើឡើងនៅក្នុងរយៈពេលម្ដង4ខែទៀតទេរហូតដល់ការបោះឆ្នោតនៃខែវិច្ឆិកាខាងមុខឈានមកដល់ជាបឋមតើលោកបណ្ឌិតអាចជួយរំលឹកបន្តិចបានទេថាអ្វីទៅដែលជាតាជំរុញចម្បងដែលធ្វើឲ្យលោក Biden បានធ្វើការសម្រេចចិត្តដ៏ធំមួយនេះនិងមានឥទ្ធិពលមួយនេះបាទបាទសូមអរគុណសភារដ្ឋយើងបានដឹងហើយថាសហរដ្ឋអាមេរិកគឺជាប្រទេសមួយដែលប្រកាន់លទ្ធិប្រជាធិបតេយ្យយើងមិនប្រើពាក្យថាធំជាងគេទេប៉ុន្តែដោយសារតែគាត់ជាប្រទេសមហាអំណាចលេខមួយលើពិភពលោកអញ្ចឹងទេការបោះឆ្នោតរបស់សហរដ្ឋអាមេរិកគឺតែងតែមានការយកចិត្តទុកដាក់ក៏ដូចជាការតាមដានអំពីសំណាក់ប្រទេសពាក់ព័ន្ធទាំងអស់នៅលើពិភពលោកជាពិសេសហ្នឹងគឺបណ្ដាប្រទេសដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកហ្នឹងគឺតបានយកចិត្តទុកដាក់យ៉ាងខ្លាំងអំពីនីតិវិធីអំពីដំណើរការក៏ដូចជាយុទ្ធនាការនៃការបោះឆ្នោតនៅក្នុងសហរដ្ឋអាមេរិកអញ្ចឹងយើងបានដឹងថាមកទល់ពេលបច្ចុប្បន្នសប្ដាហ៍នេះលោកប្រធានាធិបតី Joe Biden ដែលជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកនៅពេលបច្ចុប្បន្ននេះលោកកំពុងតែកាន់តំណែងហើយជាប្រធានាធិបតីហើយលោកក៏មានអាយុច្រើនដែរហើយឆ្នាំនេះគឺលោកមានអាយុ81ឆ្នាំលោក Joe Biden ឆ្នាំនេះហើយយើងគិតថាជារឿងមួយអស្ចារ្យដែលមនុស្សអាយុ80ឆ្នាំហើយនៅតែមានសុខភាពរឹងមាំល្អហើយនៅកាន់តំណែងបានណាបើយើងប្រៀបធៀបជាមួយនឹងប្រជាជនខ្មែរយើងអ្នកដែលអាយុ80ឆ្នាំអីហ្នឹងគឺភាគច្រើនយើងទៅវត្តទៅវាសុំសិលអីអស់ហើយមិនសូវជាបានកាន់តួនាទីសំខាន់អីទេក្នុងវ័យនេះដោយឡែកលោក Joe Biden គឺក្នុងវ័យ81ឆ្នាំគឺលោកនៅក្នុងតំណែងជាប្រធានាធិបតីរបស់ប្រទេសមហាអំណាចនៃពិភពលោកអានេះខ្ញុំចង់ប្រៀបធៀបថាដំណើររបស់ធម្មជាតិវ័យវឌ្ឍនាការរបស់មនុស្សដែលឈានដល់អាយុច្រើនហើយប៉ុន្តែការតំណែងសំខាន់បានមួយអាហ្នឹងគឺជារឿងមួយដែលសូមអបអរសាទរពីព្រោះខ្ញុំសម្រាប់ខ្ញុំខ្លួនឯងគិតថា
បានត្រឹម80អីហ្នឹងប្រហែលជាវាច្រើនពេកទេណាវាល្មមប៉ុន្តែដល់គាត់81ហើយគឺនៅតែមានសុខភាពល្អក្នុងការដឹកនាំប្រទេសជាពិសេសគឺខាងបញ្ញាស្មារតីហ្នឹងដែលអាចសម្រេចកិច្ចការធំធំរបស់ប្រទេសជាតិក៏ដូចជារបស់ពិភពលោកដែលឡែកយើងចំពោះសំណួរដែលសហរដ្ឋបានលើកឡើងមកកំបញ្ញមិញនេះយើងត្រូវដឹងថានៅក្នុងសហរដ្ឋអាមេរិកបើទោះបីជាមានគណបកផ្សេងទៀតក៏ដោយប៉ុន្តែមានតែគណបកធំធំពីរទេដែលត្រូវបានលើកយកមករំលេចហើយជាអ្នកជាអចិន្ត្រៃយ៍ជាពិសេសសម្រាប់ការបោះឆ្នោតនោះគឺមានតែគណបកសាធារណរដ្ឋហើយនិងគណបកប្រជាធិបតេយ្យមានតែគណៈពីរមានតែគណបកពីរនឹងទេដែលតែងតែមានការប្រកួតប្រជែងគ្នាជាផ្លូវការក្នុងការដណ្ដើមសម្លេងឆ្នោតឬក៏ក្នុងការដណ្ដើមបានអាណត្តិដែលជាអ្នកឈ្នះសម្រាប់បានទទួលឱកាសជាអ្នកដឹកនាំសហរដ្ឋអាមេរិកអញ្ចឹងគឺគណៈបកទាំងពីរហ្នឹងហើយយើងដឹងហើយថាសហរដ្ឋអាមេរិកដើម្បីឈានដល់ការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីបានហ្នឹងគឺគេមាននីតិវិធីមួយយើងមិននិយាយអំពីការតែងតាំងផ្ទៃក្នុងរបស់បកទេគឺយើងនិយាយកាត់ទៅគឺថាបេក្ខជនដែលនឹងត្រូវចូលឈ្មោះតំណាងបកដើម្បីបានឱកាសទទួលឈ្នះជាប្រធានាធិបតីនឹងគឺត្រូវតែឆ្លងកាត់ការជជែកដេញដោលការជជែកដេញដោលឬក៏ភាសាដែលយុវជនយើងឆ្នាំតែប្រើថា debate ណាគឺការកិច្ចពិភាក្សាគ្នាអំពីគំនិតអំពីគោលនយោបាយអំពីរបៀបនៃការដោះស្រាយបញ្ហានៅពេលណាដែលខ្លួនកាន់តំណែងជាប្រធានាធិបតីណាអានេះគឺជារឿងមួយដែលសហរដ្ឋអាមេរិកហ្នឹងក្នុងនាមជាប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យហ្នឹងគឺតែងតែបានធ្វើបែបហ្នឹងហើយយើងបានដឹងហើយថាលោក Joe Biden បានធ្វើការជជែកដេញដោលជាមួយនឹងលោកដូណាល់ត្រាំដែលជាអតីតប្រធានាធិបតីរបស់សហរដ្ឋអាមេរិកមុនលោកជូបៃដិនកាន់តំណែងហ្នឹងណាហើយតាមការពិភាក្សាតាមការវែកញែកនោះយើងបានឃើញថាដោយសារតែលោកជូបៃដិនលោកនៅក្នុងវ័យមួយដែលច្រើនហើយ81ឆ្នាំហើយអញ្ចឹងទេសមត្ថភាពនៃការនិយាយចុះសមត្ថភាពនៃការឆ្លើយតបទៅវិញឬក៏សមត្ថភាពនៃការបកស្រាយជាពិសេសសមត្ថភាពនៃការឆ្លើយគេថាដើម្បីជន់ទៅលើបញ្ហារបស់លោកត្រាំហ្នឹងគឺលោកជូបៃដិនហ្នឹងលោកធ្វើមិនសឹកបានទេដោយសារតែអាចថាជាកត្តាធម្មជាតិខ្ញុំថាអញ្ចឹងចុះដោយសារតែវោហារសាស្ត្ររបស់លោកក្នុងការវាយប្រហារចំណុចខ្សោយរបស់លោកត្រាំហ្នឹងគឺមិនសូវជានិយាយបានល្អណាតាមការស្ទង់មតិរបស់សារព័ត៌មានអន្តរជាតិគឺក្រោយការជជែកដេញដោលលើកទី1រវាងលោក Joe Biden ហើយនិងលោក Donald Trump ទៅហើយហ្នឹងគឺឃើញថាលោក Donald Trump ហាក់បីដូចជាមានប្រៀបខ្លាំងជាងដោយសារតែសមត្ថភាពនៃការនិយាយរបស់លោកហ្នឹងអាចល្អជាងលោក Biden អាហ្នឹងគឺជាមូលហេតុចម្បងអញ្ចឹងទេបន្ទាប់អំពីកិច្ចពិភាក្សាដេញដោលលោកទី1នឹងមកគឺខាងគណៈបករបស់លោក Biden គឺមានការមិនសប្បាយចិត្តទេខាងផ្ទៃក្នុងណាដោយគេលើកថាប្រហែលជាដោយសារតែលោកមានវ័យចាស់ពេកឬក៏សមត្ថភាពនៃការជជែកដេញដោលផ្ទៃក្នុងនឹងមិនសូវល្អអាចធ្វើឲ្យការគ្រប់គ្រងរបស់លោកនឹងមានការថយចុះអញ្ចឹងទេនេះគឺជាមូលហេតុចម្បងមួយអញ្ចឹងដែលធ្វើឲ្យលោក Joe Biden នឹងសម្រេចចិត្តថាដកខ្លួនចេញអំពីការប្រកួតប្រជែងសម្រាប់ការបោះឆ្នោតប្រធានាធិបតីនៅពេលខាងមុខប៉ុន្តែយ៉ាងណាក៏ដោយយើងត្រូវដឹងថា
ទៅតាមការចេញផ្សាយរបស់សេតវិមានផ្ទាល់ជាពិសេសគឺលោក Biden ខ្លួនឯងនឹងបានប្រកាសជាទូទៅហើយថាដោយសារតែលោកមានបញ្ហាសុខភាពនៅពេលហ្នឹងគឺកំពុងតែនៅដាច់ដោយឡែកពីគេមានបញ្ហា COVID ចឹងទៅក៏លោកសម្រេចចិត្តថានឹងមិនចូលឈ្មោះបន្តទៅទៀតសម្រាប់ការប្រកួតប្រជែងបោះឆ្នោតប្រធានាធិបតីនៅពេលខាងមុខនោះទេអញ្ចឹងសភារដ្ឋខ្ញុំសូមសង្ខេបមកវិញចំពោះសំណួរហ្នឹងគឺថាមូលហេតុដែលលោក Joe Biden គាត់សម្រេចចិត្តថាដកខ្លួនចេញអំពីការប្រកួតប្រជែងការបោះឆ្នោតប្រធានាធិបតីរបស់សហរដ្ឋអាមេរិកនៅពេលខាងមុខមកនេះគឺមានកត្តាធំធំពីរទី1ដោយសារតែកត្តាវ័យរបស់លោកចាស់ហើយ81ទី2គឺតាមការប្រកាសផ្ទៃក្នុងគឺដោយសារតែបញ្ហាសុខភាពដែលលោកកំពុងតែមានវិបត្តិ COVID 19ដែលនឹងមិនមានពេលគ្រប់គ្រាន់សម្រាប់ការជជែកដេញដោលក៏ដូចជាសម្រាប់ការបង្ហាញមុខជាសាធារណៈអាហ្នឹងគឺជាការលើកឡើងជាទូទៅទេប៉ុន្តែធម្មតារឿងនយោបាយគេមិនដូចឲ្យយើងដឹងទាំងអស់ឬក៏គេមិនបង្ហាញអំពីភាពកំសោយរបស់គេជាសាធារណៈទេសុផារិតបាទអរគុណបាទអរគុណច្រើនលោកបណ្ឌិតជាមួយគ្នានេះផងដែរយើងឃើញថាតើការដកខ្លួនចេញពីបេក្ខភាពនាយកប្រធានាធិបតីក្នុងរយៈពេលដ៏ខ្លីមុននឹងការបោះឆ្នោតនាខែវិច្ឆិកាខាងមុខម្ដងវាអាចនឹងបដិសេធនូវផលលំបាកអ្វីខ្លះទេទៅដល់គណៈបកប្រជាធិបតេយ្យរបស់លោក Biden ក៏ដូចជាការបោះឆ្នោតនាពេលខាងមុខនេះផងដែរបាទសំណួរទី2ហ្នឹងផលប៉ះពាល់ចំពោះគណៈបកប្រជាធិបតេយ្យបន្ទាប់អំពីការដកខ្លួនរបស់លោក Joe Biden ហ្នឹងខ្ញុំគិតថាវានឹងមិនមានផលប៉ះពាល់ណាមួយទេសម្រាប់គណៈបកប្រជាធិបតេយ្យខ្លួនឯងពីព្រោះដោយសារតែនៅពេលណាដែលលោក Joe Biden គាត់ដកខ្លួនក៏ពិតមែនប៉ុន្តែអនុប្រធានាធិបតីរបស់គាត់គឺលោកស្រី Harris ដែលជាអនុប្រធានាធិបតីបច្ចុប្បន្នហ្នឹងគាត់គឺជាអ្នកដែលមានសមត្ថភាពគ្រប់គ្រាន់ទាំងផ្លូវច្បាប់ក៏ដូចជាខាងផ្នែកនយោបាយហ្នឹងគឺសម្រាប់បន្តជាបេក្ខភាពនៃការប្រគល់ប្រជែងសម្រាប់តំណែងជាអនាគតប្រធានាធិបតីរបស់សហរដ្ឋអាមេរិកតំណាងឲ្យគណបកប្រជាធិបតេយ្យហ្នឹងបានជាខ្ញុំប្រើពាក្យថាតំណាងស្របច្បាប់ឬក៏តំណាងពេញលេញហ្នឹងគឺដោយសារតែលោកស្រី Harris ក្នុងនាមជាអនុប្រធានាធិបតីហ្នឹងគឺគាត់នឹងមានសិទ្ធិពេញលេញក្នុងការប្រើប្រាស់ថវិការរយងគីរបស់គណៈបកដែលលោក Joe Biden បានទទួលកន្លងមកហើយយើងបានដឹងហើយថាខ្ញុំឃើញព្រឹកមិញនេះមានការចេញផ្សាយថាលោកស្រី Harris បានរយងគីបន្ថែមបានចំនួន84លានដុល្លារសម្រាប់ជាថវិកាបន្ថែមសម្រាប់ប្រើប្រាស់ក្នុងការធ្វើយុទ្ធនាការនៃការស្វែងរកសម្លេងឆ្នោតរបស់លោកស្រីនៅពេលខាងមុខអញ្ចឹងខ្ញុំចង់បញ្ជាក់មកដែរថាប្រទេសសហរដ្ឋអាមេរិកដែលជាប្រទេសមួយដឹកនាំដោយមានប្រព័ន្ធរឹងមាំមានខាងផ្នែកធនធានមនុស្សរឹងមាំច្បាប់របស់គេរឹងមាំអញ្ចឹងទេទាំងគណៈបកនយោបាយទាំងគណៈបកប្រជាធិបតេយ្យគណៈបកសាធារណរដ្ឋបើទោះបីជាត្រូវបានដឹកនាំដោយមនុស្សណាម្នាក់ដោយប្រធានបកណាម្នាក់ក៏ដោយក៏ពិតមែនប៉ុន្តែខ្ញុំជឿជាក់ថាគណៈបកទាំងពីរហ្នឹងនឹងមិនមានបញ្ហាទេក្នុងការត្រៀមខ្លួនក្នុងការជ្រើសរើសបេក្ខជនតំណាងដើម្បីឲ្យចូលរួមប្រគល់ប្រជែងការបោះឆ្នោតប្រធានាធិបតីនៅពេលខាងមុខបាទអញ្ចឹងសូមអរគុណសូមក្លែងប៉ុណ្ណឹងណា
បាទលោកបណ្ឌិតយ៉ាងណាមិញដូចលោកបណ្ឌិតបានលើកឡើងមុននឹងដែរមិនយូរប៉ុន្មានក្រោយពីការដកខ្លួនរបស់លោកពីការប្រកួតប្រជែងរបស់លោក Biden លោក Biden ផ្ទាល់ក៏បានហោះសារគាំទ្រទៅដល់អនុប្រធានាធិបតីរបស់លោកគឺលោកស្រី Kamala Harris ដើម្បីបន្តជាបេក្ខភាពជាប្រធានាធិបតីសម្រាប់ការបោះឆ្នោតនេះពេលខាងមុខចំពោះការសង្កេតឃើញរបស់លោកបណ្ឌិតតើលោកបណ្ឌិតមានទំនុកចិត្តយ៉ាងណាទៅលើលោកស្រី Harris នៅក្នុងការបន្តជាបេក្ខភាពនាយករដ្ឋមន្ត្រីសម្រាប់ការបោះឆ្នោតតំណាងឲ្យគណៈបព្វជិះតបតៃនៅពេលខាងមុខខែនេះខែវិច្ឆិកាខាងនេះបាទអរគុណសម្រាប់តាមពិតរឿងនេះវាលំបាកថាជានឹងមានការវិវត្តយ៉ាងម៉េចណាសម្រាប់ពីព្រោះអញ្ចឹងយើងដឹងហើយថានយោបាយសហរដ្ឋអាមេរិកហ្នឹងបើទោះបីគាត់ជាប្រទេសមួយដែលនិយាយច្រើនអំពីរឿងការលើកកម្ពស់សិទ្ធិស្ត្រីការលើកកម្ពស់សិទ្ធិមនុស្សការលើកកម្ពស់ប្រជាធិបតេយ្យក៏ពិតមែនប៉ុន្តែសហរដ្ឋអាមេរិកហ្នឹងមិនដែលមានប្រធានាធិបតីស្រីទេសហរដ្ឋអាមេរិកខ្លួនឯងហ្នឹងគឺមិនដែលមានប្រធានាធិបតីជាស្រ្តីទេបើតាមខ្ញុំមើលវោហារសាស្ត្ររបស់លោកស្រី Kamala Harris ហ្នឹងគាត់គឺជាមនុស្សដែលមានសិល្បៈក្នុងការនិយាយរបស់គាត់ហ្នឹងគឺគាត់ប៉ាកែគឺគាត់ប៉ាកែក្នុងការបញ្ជូនសារនយោបាយគាត់ប៉ាកែក្នុងការនិយាយគាត់ប៉ាកែក្នុងទំនាក់ទំនងណាប៉ុន្តែបើយើងគិតថាបាទសក្តានុពលនៃការប្រកួតប្រជែងជាមួយលោកដូណាល់ត្រាំនោះខ្ញុំគិតថាវាអាចនឹងរឿងលំអៀងឬក៏អាចរឿងលំបាកបន្តិចបានជាខ្ញុំថាលំបាកហ្នឹងពីព្រោះយើងត្រូវដឹងថាសហរដ្ឋអាមេរិកក៏គាត់មានបញ្ហាផ្ទៃក្នុងរបស់គាត់ដែរគាត់មានបញ្ហាផ្ទៃក្នុងដែលពលរដ្ឋអាមេរិកកាំងអ្នកដែលមានជីវភាពមិនសូវជាទូទាហ្នឹងឬក៏ពលរដ្ឋអាមេរិកកាំងដែលគិតថាបញ្ហាផ្ទៃក្នុងរបស់សហរដ្ឋអាមេរិកច្រើនពេកហ្នឹងប្រហែលជាអាចនឹងមិនពេញចិត្តនៅគោលនយោបាយរបស់លោកស្រី Kamala Harris ដែលបានដាក់ចេញនេះទេនៅកន្លែងណាក៏ដោយអ្នកមានអ្នកក្រវិបត្តិការងារគម្លាតសង្គមហ្នឹងគឺវាច្រើនហើយបើកាលណាគោលនយោបាយហ្នឹងដាក់ទៅសម្រាប់គ្រប់គ្រងផ្ទៃក្នុងច្រើនឬក៏គ្រប់គ្រងខាងក្រៅច្រើនអានោះគឺពលរដ្ឋអាមេរិកគេនឹងធ្វើការសម្រេចចិត្តតែខ្លួនឯងណាថាគួរតែបោះឆ្នោតអីយ៉ាងណាប៉ុន្តែខ្ញុំឃើញលោកដូណាល់ត្រាំគាត់និយាយថាគឺគាត់ងាយនឹងទទួលបានជោគជ័យក្នុងការប្រកួតប្រជែងជាមួយនឹងលោកស្រី Kamala Harris អាហ្នឹងលោកដូណាល់ត្រាំគឺគាត់និយាយអញ្ចឹងគឺគាត់បង្ហាញសារអញ្ចឹងថាពាក្យខ្មែរយើងថាដាក់ Kamala Harris មកគឺស៊ីផុយដូណាល់ត្រាំស៊ីផុយអាហ្នឹងតាមការលើកឡើងរបស់លោកដូណាល់ត្រាំខ្លួនឯងអញ្ចឹងទេសម្រាប់ប៉ុន្តែយើងមិនអាចព្យាករថាយ៉ាងម៉េចបានទេលោកប៉ារ៉ាពីព្រោះធម្មតាអ្នកបោះឆ្នោតនោះអាចផ្លាស់ប្ដូរការគ្រប់គ្រងភ្លាមៗមុនពេលទៅបោះឆ្នោតមុនពេលដែលគាត់គូសឡាក់ឆ្នោតនោះគឺពលរដ្ឋសហរដ្ឋអាមេរិកអាចមានការផ្លាស់ប្ដូរចិត្តយ៉ាងណាយ៉ាងណាអានឹងយើងលំបាកនឹងថាបានដែរយើងបើសិនជាដំណាក់កាលឥឡូវនេះយើងទៅថាលោកដូណាល់ត្រាំនឹងឈ្នះការបោះឆ្នោតក៏លំបាកលោកស្រី Kamala Harris ដែលជាស្ត្រីហើយនឹងឈ្នះលោកដូណាល់ត្រាំក៏លំបាកដែរប៉ុន្តែខ្ញុំចង់ជូនឧទាហរណ៍មួយប៉ារ៉ិតហើយក៏ដូចជាអ្នកស្ដាប់ទាំងអស់គ្នាដែរថាយើងមើលតែក្នុងឆ្នាំ2016គេដែលលោកដូណាល់ត្រាំប្រកួតប្រជែងជាមួយលោកស្រី Hillary Clinton ពេលនោះយើងហាក់ដូចជាដាក់សេចក្តីសង្ឃឹមច្រើនចំពោះលោកស្រី Hillary Clinton ដោយសារសម្លេងគាំទ្រនឹងច្រើនហើយគិតថាសហរដ្ឋអាមេរិកប្រហែលជានឹងជ្រើសរើសយកប្រធានាធិបតីដែលជាស្ត្រីទី1មកដឹកនាំប្រទេស
ប៉ុន្តែលទ្ធផលចេញមកគឺយើងហើយគេមិនសូវជាចូលចិត្តលោកត្រាំទេដោយសារតែគាត់និយាយត្រង់ត្រង់គឺគាត់គិតបែបណាគាត់និយាយត្រង់បែបហ្នឹងគាត់ត្រូវរិះគន់គាត់រិះគន់ភ្លាមគាត់អត់មានប្រើប្រាស់វិធីសាស្ត្រការទូតទេហើយអញ្ចឹងមានការវាយតម្លៃពីអ្នកខាងក្រៅជាពិសេសប្រទេសដែលជាសម្ព័ន្ធអាមេរិកហ្នឹងថាលោកស្រី Hillary Clinton អាចនឹងឈ្នះអីចឹងទៅប៉ុន្តែដល់លទ្ធផលគឺលោកត្រាំជាអ្នកឈ្នះអានេះខ្ញុំគួរតែចង់លើកអតីតកាលបន្តិចអញ្ចឹងដល់រឿងនេះក៏ខ្ញុំពិបាកថាយ៉ាងម៉េចដែរជូនពរបើសិនជាសហរដ្ឋអាមេរិកមានប្រធានាធិបតីជាស្ត្រីប៉ុន្តែក៏សូមអរសាទរដែរបើសិនជាលោកដូណាល់ត្រាំអាចត្រឡប់មកកាន់តំណែងជាប្រធានាធិបតីជាលើកទី2ម្ដងទៀតសហរដ្ឋបាទអរគុណបាទអរគុណលោកមែនទែនហើយយើងដោយឡែកយើងងាកទៅមកមើលគណៈបកសាធារណរដ្ឋវិញម្ដងដែលមានលោកដូណាល់ត្រាំជាបេក្ខភាពជាប្រធានាធិបតីហើយក៏ទើបតែប្រកាសជាផ្លូវការកាលពីខែពេលថ្មីថ្មីកន្លងទៅនេះតើតើលោកបណ្ឌិតយល់ថាការដកបេក្ខភាពរបស់លោក Biden អាចនឹងហុចផលអ្វីខ្លះទៅដល់ការប្រកួតប្រជែងរបស់លោក Trump ជាមួយនឹងគណៈបកប្រជាធិបតេយ្យទៅដល់ការបោះឆ្នោតនេះពេលខាងមុខនេះបាទខ្ញុំគិតថាទីមួយបើយើងនិយាយអំពីបទពិសោធន៍បទពិសោធន៍នៃការដឹកនាំពលរដ្ឋអាមេរិកកាំងឬក៏ពលរដ្ឋមនុស្សទូទាំងពិភពលោកគឺគេបានដឹងហើយថាលោកដូណាល់ត្រាំគាត់ជាបើនិយាយទៅគាត់ជាមហាសេដ្ឋីគាត់ជាអ្នកមានហើយគាត់ក៏ជាអតីតប្រធានាធិបតីដែលបានដឹកនាំមួយអាណត្តិរួចមកហើយមានន័យថាគាត់ស្គាល់ការងារគាត់ស្គាល់ការងារបើគាត់ស្គាល់អាកៅអីដែលគាត់ធ្លាប់អង្គុយហើយណាអានេះគឺជារឿងឲ្យស្រួលទៅយើងអាចប្រើពាក្យហ្នឹងហើយបើយើងនិយាយថាសេចក្តីប្រាថ្នារបស់ពលរដ្ឋអាមេរិកក្រីក្រមួយចំនួនហ្នឹងគឺគិតថាបើកាលណាគេឲ្យសិទ្ធិទៅដឹកនាំប្រទេសហើយរឿងអីទៅប្រទេសនោះក្រអញ្ចឹងមានន័យថាពលរដ្ឋអាមេរិកដែលគ្រប់គ្រងលោកដូណាល់ត្រាំមួយចំនួនគឺរំពឹងថាឱកាសការងារនឹងកើតមានបន្ថែមទៀតសម្រាប់សហរដ្ឋអាមេរិកកំណើនសេដ្ឋកិច្ចនឹងកើតមានបន្ថែមទៀតសម្រាប់សហរដ្ឋអាមេរិកឬក៏ការបញ្ចប់សង្គ្រាមនៅក្នុងប្រទេសផ្សេងៗដែលសហរដ្ឋអាមេរិកបញ្ជូនទាហានទៅសហរដ្ឍអាមេរិកចំណាយថវិកាចំណាយសពីវត្តឯផ្សេងៗហ្នឹងគឺពលរដ្ឋអាមេរិកមួយចំនួនមិនចង់ឲ្យចំណាយថវិកាជាតិរបស់សហរដ្ឋអាមេរិកទៅក្រៅប្រទេសចំពោះរឿងណាដែលមិនពាក់ព័ន្ធនឹងសហរដ្ឋអាមេរិកទេយើងដឹងហើយថាអាមេរិកខ្លួនឯងមានបញ្ហាផ្ទៃក្នុងច្រើនណាស់ដូចជារឿងអន្តរប្រវេសន៍ខុសច្បាប់រឿងការងាររឿងសន្តិសុខផ្ទៃក្នុងរឿងបំណុលរបស់សិស្សនិស្សិតតាមសាកលវិទ្យាល័យផ្សេងផ្សេងគឺសុទ្ធតែជាតម្រូវការចាំបាច់មួយដែលពលរដ្ឋអាមេរិកនឹងចង់ឲ្យប្រធានាធិបតីនឹងយកចិត្តទុកដាក់រឿងផ្ទៃក្នុងហើយលោកដូណាល់ត្រាំគឺគាត់ចូលចិត្តបញ្ជូនសារត្រង់ត្រង់ហើយយើងដឹងហើយថាគោលនយោបាយរបស់គាត់គេហៅថាអាមេរិក First ហ្នឹងគឺនៅតែមានប្រជាប្រិយភាពក្នុងចំណោមពលរដ្ឋអាមេរិកដែលមានវិបត្តិសេដ្ឋកិច្ចដែលមានបញ្ហានៅក្នុងប្រទេសណាអាហ្នឹងសម្រាប់ពលរដ្ឋអាមេរិកមួយចំនួនប៉ុន្តែក៏នៅតែមានពលរដ្ឋអាមេរិកជាពិសេសអ្នកការទូតមន្ត្រីក្រសួងការបរទេសហ្នឹងគឺចង់ឲ្យប្រធានាធិបតីហ្នឹងយកចិត្តទុកដាក់អំពីគោលនយោបាយរបស់សហរដ្ឋអាមេរិកនៅក្រៅប្រទេសដែរពីព្រោះយើងដឹងហើយថាសម័យដែលលោកដូណាល់ត្រាំគាត់កាន់តំណែងលើកមុននោះគឺគាត់ហាក់ដូចជាមិនសូវឲ្យតម្លៃជាមួយនឹងដៃគូខាងក្រៅទេដូចគាត់ដូចជាមួយនឹងអង្គការ NATO ឬក៏ជាមួយនឹងនៅក្រមប្រឹក្សាសន្តិសុខសិទ្ធិមនុស្សជាមួយដៃគូផ្សេងផ្សេងគឺគាត់មិនសូវជាខ្វល់ទេអញ្ចឹងអាសម័យកាលហ្នឹងគឺយោបាយការបរទេសរបស់សហរដ្ឋអាមេរិកហាក់ដូចជាមិនសូវជាមានប្រៀបមានអំណាចអីប្រហែលដែរដោយសារតែការមិនសូវយកចិត្តទុកដាក់ឬក៏ការមិនសូវផ្ដល់តម្លៃខ្លាំងអំពីប្រធានាធិបតីអញ្ចឹងទេសហរដ្ឋអាមេរិកការបោះឆ្នោត
ពេលខាងមុខនេះខ្ញុំគិតថាប្រហែលជាជំរើសពីរគឺជំរើសនៃការអភិវឌ្ឍផ្ទៃក្នុងការពង្រឹងសេដ្ឋកិច្ចផ្ទៃក្នុងហើយនឹងការរក្សាអំណាចខាងក្រៅជាពិសេសគឺអំណាចនយោបាយការបរទេសហ្នឹងហើយអានេះខ្ញុំអាចឆ្លើយរឿងវែងឆ្ងាយតិចប៉ុន្តែបើយើងគិតថាអំពីឱកាសនៃការដឹកនាំរបស់លោកដូណាល់ត្រាំឱកាសនៃការឈ្នះរបស់ដូណាល់ត្រាំឬក៏មូលហេតុនៃការជ្រើសរើសយកលោកដូណាល់ត្រាំដើម្បីដឹកនាំអីហ្នឹងគឺប្រហែលជាពលរដ្ឋអាមេរិកមួយមួយគឺត្រូវគិតថ្លឹងថ្លែងអំពីអ្វីដែលជាជំរើសនៃការចង់បានរបស់គេដែរសម្រាប់ហើយបើយើងនិយាយថាឈ្នះបែបណាខ្ញុំគិតថាចម្លើយផ្លៃគឺដូណាល់ត្រាំគាត់ស្គាល់កៅអីគាត់ស្គាល់ការងារគាត់មានបទពិសោធន៍ប៉ុន្តែនិយាយអញ្ចឹងមិនមែនបានន័យថាលោកស្រីខាំឡាហារីសិនអត់យល់ការងារទេមិនមែនអញ្ចឹងទេប៉ុន្តែគ្រាន់តែថាគាត់មិនទាន់បានអង្គុយនៅតំណែងគាត់មិនធ្លាប់អង្គុយនៅកៅអីដែលជាតំណែងប្រធានាធិបតីគាត់កំពុងតែជាអនុប្រធានាធិបតីប៉ុន្តែមិនមែនមានន័យថាគាត់មិនយល់ការងារមិនយល់បែបបទទេណាគឺខ្ញុំចង់បញ្ជាក់អញ្ចឹងអរគុណសូមផ្លៃប៉ុណ្ណឹងបាទបាទអរគុណច្រើនលោកបណ្ឌិតតែជាចុងក្រោយតើលោកបណ្ឌិតមានទស្សនៈយ៉ាងណាដែរចំពោះការដកខ្លួនជាបេក្ខភាពប្រធានាធិបតីរបស់លោក Joe Biden នៅក្នុងរយៈពេលដ៏ខ្លីនឹងពួរឲ្យភ្ញាក់ផ្អើលមុននឹងការបោះឆ្នោតឈានចូលមកដល់មិនមែនទេទៅមិនមែនជាការភ្ញាក់ផ្អើលអ្វីទេក៏ប៉ុន្តែគ្រាន់តែថាជាការប្រកាសដោយមិនមានការព្រៀងទុកមុនហើយក៏មិនមានការផ្ដល់ដំណឹងជាមុនទោះណាហើយយ៉ាងណាមិញតើវាអាចនឹងមានការជះឥទ្ធិពលអ្វីខ្លះទេទៅដល់ដំណើរការឃោសនាបោះឆ្នោតទាំងមូលហើយសម្រាប់ការបោះឆ្នោតនាពេលខាងមុខនេះបាទខ្ញុំគិតថាលោក Joe Biden គាត់បានសម្រេចចិត្តក្នុងការដកខ្លួនចេញអំពីការបោះឆ្នោតនេះខ្ញុំគិតថាជារឿងមួយត្រឹមត្រូវមិនមែនមានន័យថាខ្ញុំមិនចូលចិត្តគាត់ទេប៉ុន្តែហើយយើងត្រូវទទួលយកនៅការវិវត្តរបស់ធម្មជាតិទៅបើទោះបីជាកាលណាយើងជាមនុស្សពូកែយើងខ្លាំងយ៉ាងណាក៏ដោយប៉ុន្តែបើកាលណាដល់វ័យមួយចាស់ជរាហើយយើងក៏គួរតែទុកឱកាសនេះផ្ដល់ឱកាសនេះទៅអ្នកផ្សេងទៅបេក្ខជនដែលគេមាននៅមានកាយសម្បទារឹងមាំអ្នកដែលមានបទពិសោធន៍អ្នកដែលមានសមត្ថភាពគ្រប់គ្រាន់ក្នុងការបន្តធ្វើការងារហ្នឹងយើងបន្តប្រើឱកាសហ្នឹងឲ្យអ្នកផ្សេងទៅអញ្ចឹងទីមួយគឺខ្ញុំគិតថាការសម្រេចចិត្តរបស់លោក Joe Biden ក្នុងការដកខ្លួនអំពីការប្រគល់ប្រជែងការបោះឆ្នោតប្រធានាធិបតីនេះខ្ញុំគិតថាជារឿងមួយដែលសមស្របហើយត្រឹមត្រូវសម្រាប់គណៈបកប្រជាធិបតេយ្យហើយខ្ញុំគិតថាសូមអបអរសាទរដែរចំពោះការសម្រេចចិត្តរបស់លោក Joe Biden នេះហើយទី2ខ្ញុំគិតថានេះក៏ជាយុទ្ធសាស្ត្រមួយសម្រាប់គណៈបកប្រជាធិបតេយ្យដែរពីព្រោះអ្នកគ្រប់គ្រងគណៈបកប្រជាធិបតេយ្យមួយចំនួនហ្នឹងគឺនៅតែស្រឡាញ់នៅតែពេញចិត្តគណៈបកប្រជាធិបតេយ្យហ្នឹងហើយមិនពលរដ្ឋអមេរិកមួយចំនួនក៏គេមិនចូលចិត្តលោកត្រាំទេដោយសារតែអកប្បកិរិយារបស់លោកនឹងមិនសូវសមរម្យដោយសារសម្ដីរបស់លោកនឹងមិនសូវសមរម្យទាំងប៉ុន្តែដល់គេងាកមកចូល Biden គាត់ចាស់ពេកវាធ្វើឲ្យអ្នកដែលទៅបោះឆ្នោតមួយចំនួននឹងអាចតែមានការរីករាយចិត្តក្នុងការបោះឆ្នោតដូច្នេះគេដាក់លោកស្រី Kamala Harris ឬក៏បេក្ខជនផ្សេងដែលមានសក្តានុពលមានភាពឆ្លៀសវៃក្នុងការដឹកនាំនៅមានកម្លាំងនៅមានអីចឹងខ្ញុំគិតថាគឺជារឿងមួយល្អដែរអញ្ចឹងជាការផ្ដល់ឱកាសសម្រាប់សមាជិកបកផ្សេងរបស់លោកប្រជារបស់ប្រជាប្រជាធិបតេយ្យនឹងផងក៏ដូចជាការផ្ដល់ជំរឿនថ្មីសម្រាប់អ្នកគ្រប់គ្រងគណៈបកប្រជាធិបតេយ្យមួយចំនួនដែលមានការភ័យបារម្ភអំពីសុខភាពអំពីវ័យរបស់លោកជូរបស់លោកជូបៃដិននឹងផងអញ្ចឹងទេសម្រាប់ខ្ញុំគិតថានេះជាការសម្រេចចិត្តមួយដ៏ត្រឹមត្រូវ
របស់លោកโจไบเดนក៏ដូចជានេះជាការសម្រេចចិត្តមួយដ៏ត្រឹមត្រូវរបស់គណៈបកប្រជាធិបតេយ្យនឹងដែលបានផ្ដល់ឱកាសថ្មីសម្រាប់ស្ត្រីដើម្បីឲ្យបានធ្វើការប្រកួតប្រជែងតំណែងជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកនៅពេលខាងមុខនេះប៉ុន្តែយ៉ាងណាគឺយើងចាំមើលលទ្ធផលទាំងអស់គ្នាថាតើពលរដ្ឋអាមេរិកកាំងនឹងប្រមាណអ្នកឬដែលសម្រេចចិត្តថាផ្ដល់ឱកាសសម្រាប់ស្ត្រីឲ្យបានដឹកនាំសហរដ្ឋអាមេរិកតើពលរដ្ឋអាមេរិកកាំងប្រមាណអ្នកដែលនៅគិតថានៅតែស្រឡាញ់លោកដូណាល់ត្រាំឲ្យចង់ឲ្យប្រធានាធិបតីរបស់ខ្លួនយកចិត្តទុកដាក់ដោះស្រាយវិបត្តិផ្ទៃក្នុងសហរដ្ឋនឹងឥឡូវយើងចាំមើលទាំងអស់គ្នាខ្ញុំមិនហ៊ានថាយ៉ាងម៉េចដែរទេសហរដ្ឋអរគុណច្រើនបាទអរគុណច្រើនលោកមនិតកិច្ចសម្ភាររបស់យើងក៏បានជាមកដល់ទីបញ្ចប់ហើយជាថ្មីម្ដងទៀតខ្ញុំបាទសូមថ្លែងអរគុណដល់លោកមនិតស៊ិនសំដែលបានចំណាយពេលវេលាដ៏មានតម្លៃហើយចូលរួមបកស្រាយទៅលើប្រធានបទរបស់យើងនៅក្នុងសប្ដាហ៍នេះជុំវិញការដកបេក្ខភាពប្រធានាធិបតីរបស់លោក Joe Biden សម្រាប់ការបោះឆ្នោតខែវិច្ឆិកាខាងមុខនេះបាទបាទសូមអរគុណនិងសូមជម្រាបលាជួបគ្នាម្ដងទៀតនៅសប្ដាហ៍ក្រោយបាទអរគុណសប្ដាហ៍អរគុណច្រើន